Lúc nãy niên kênh nhà chị tìm mệt rầy bởi bạc khai đầm bốn không sốt về lươi tàu ai mà đài. Tại vì khó chôn nẹp xếng bê lại tẹ tôn xông kì vinh bàn trâm tại chọc chìm. Cá bị thang ai tì mập hay bàm buôn khai xảy hà chứ nàm bì bòn mập hay bì cần lòng tờ ní sở trây chân chít mà lê xì mà nẹ bàn thơ ai mà hà chôn chì chôn ảnh nất chạp rõm lỡ rụng nương chì khăn. ក្រោយពីរូបនាងបានប្រើប្រាស់បណ្ដាញសង្គមTikTokធ្វើការនិយាយរៀបរាប់ទាំងទឹកភ្នែករហាមនិងរឿងរ៉ាវរបស់នាងដែលច្រឡំដៃវេប្រាក់ខែដំបូងរបស់ខ្លួនទាំងអស់ទៅឲ្យជន់មិនស្គាល់មុខនៅក្នុងវីដេអូនោះអ្នកនាងបានរៀបរាប់ថានាងបាននាងចង់ពញាក់អារម្មណ៍ម្ដាយរបស់អ្នកនាងនៅឯផ្ទះដោយធ្វើការវេប្រាក់ខែដំបូងដែលនាងបានរកដោយញើសឈាមខ្លួនឯងទៅឲ្យគាត់ស្ងាត់ស្ងាត់ កំឡុងពេលតែវេលុយនោះដោយមិនបានចាប់រំឬសង្ស័យថាមានអ្វីខុសឆ្គងនោះឡើយរូបនាងក៏បានបង្ហាញក្រដាស់រីសិតទៅឲ្យម្ដាយមើលភ្លាមៗនោះម្ដាយរបស់នាងក៏ហាក់បីដូចជាលឹកភ្លាំងដោយគាត់បានប្រាប់វិញថាគាត់មិនបានទទួលលុយរបស់នាងនោះឡើយហើយបែរជាងាកសួរទៅនាងវិញថាតើនាងវេលុយទៅឲ្យនរណាគេ ពេលនោះដែររូបនាងក៏បានដឹងខ្លួនថាបានផ្ញើលុយច្រឡំទៅឲ្យជន់មិនស្គាល់មុខហើយរូបនាងក៏ធ្វើការតាក់ទងទៅអ្នកដែលទទួលលុយរបស់នាងភ្លាមៗដើម្បីសុំឲ្យគេវេលុយត្រឡប់មកឲ្យនាងវិញទោះជាយ៉ាងណាក្រោយពន្យល់ហេតុផលគ្រប់យ៉ាងទៅអ្នកទទួលលុយនោះស្រាប់តែអ្វីដែលនាងទទួលបាននោះគឺគេបដិសេធមិនព្រមវេលុយឲ្យនាងវិញឡើយ និយាយរៀបរាប់ដល់ត្រង់ចំណុចនេះឡើងវិញនាងក៏បានចាប់ដើមយំដោយរៀបរាប់ទាំងទឹកភ្នែកថាទោះបីជាប្រាក់ខែរបស់នាងមិនសូវជាច្រើនក៏ពិតមែនប៉ុន្តែវាច្រើនណាស់សម្រាប់នាងហើយណាមួយនាងក៏ចង់ឲ្យលុយទាំងនោះទៅម្ដាយរបស់នាងទៀតដោយសង្ឃឹមថាជាប្រាក់ខែដំបូងជូនអ្នកម្ដាយនេះនឹងជួយឲ្យនាងជួបតែរឿងល្អល្អនៅពេលអនាគតដោយឡែក អាចថាជាទង្វើល្អមិនបានទទួលបានផលអាក្រក់មកវិញមកដល់ថ្ងៃទី31ខែសីហាឆ្នាំ2021នេះខាងក្រុមហ៊ុនវេលុយបានធ្វើការផ្តល់ព័ត៌មានបន្ថែមជុំវិញការប្រាក់ខែដែលបាត់របស់នាងក្នុងវីដេអូដដែលនោះនាងបានរៀបរាប់ទៀតថានាងបានព្យាយាមតាក់ទងទៅជន់ដែលទទួលលុយនាងនោះហើយថែមទាំងបានផ្ញើសារជាច្រើនទៅរូបគេថែមទៀតដើម្បីឲ្យជួយវេលុយឲ្យនាងវិញ នាងបានព្យាយាមជាច្រើនលើកច្រើនសាររហូតទៅដល់ភាគីម្ខាងទៀតបានផ្ញើលុយត្រឡប់ឲ្យរូបនាងវិញដោយជោគជ័យ។